ចាតតើតំណប្រតិការព័រមីននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយនេះដែរគឺបានឲ្យដឹងថាផ្ទុះជំងឺសត្វជ្រូកបណ្ដាលឲ្យងាប់ជាបន្តបន្ទាប់នៅក្នុងឃុំជ័យយោស្រុកចំការលើដោយមិនទាន់ដឹងពីមូលហេតុប្រជាពលរដ្ឋប្រមាណជា10គ្រួសាររស់នៅភូមិត្រពាំងរុស្សីឃុំជ័យយោស្រុកចំការលើខេត្តកំពង់ចាមដែលប្រកបរបរចិញ្ចឹមជ្រូកលក់មានការលំបាកប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ដោយសារកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2017ជ្រូករបស់ពួកគាត់បានកើតជំងឺហើយងាប់ភ្លាមភ្លាមជាបន្តបន្ទាប់ផ្ទះនីមួយនីមួយមានជ្រូកងាប់ចាប់ពី1ក្បាលដល់8ក្បាលប្រជាពលរដ្ឋម្នាក់ឈ្មោះញ៉ាំអាចប្រពន្ធឈ្មោះធាបានប្រាប់ពីអាការៈសត្វជ្រូកមុនពេលងាប់ថាសត្វជ្រូករបស់គាត់មានអាការៈទន់ជើងទន់ចង្កេះនិងរឹងកហើយមិនស៊ីចំណីលុះព្រឹកឡើងងាប់តែម្ដងហើយជំងឺបែបនេះធ្លាប់កើតមាននៅក្នុងភូមិត្រពាំងរុស្សីឃុំជ័យយោម្ដងមកហើយដែលកាលពីអំឡុងខែមករាកន្លងទៅលោកហងស្រឿនបានឲ្យដឹងថាជ្រូករបស់គាត់ងាប់ជាបន្តបន្ទាប់អស់ចំនួន7ក្បាលហើយដោយអាការៈជំងឺមុនពេលងាប់ជ្រូកគាត់មានជំងឺរាគហើយគាត់បានទៅទិញថ្នាំពីដេប៉ូលក់ចំណីសត្វមកចាក់តែពុំបាត់សោះហើយគាត់ពុំដែលជួបឬស្គាល់លេខទូរស័ព្ទមន្ត្រីបសុពេទ្យក្នុងស្រុកនោះទេដោយមិនដែលឃើញចុះទៅពិនិត្យមើលម្ដងណាឡើយពាក់ព័ន្ធនឹងករណីជ្រូកកើតជំងឺងាប់ជាបន្តបន្ទាប់នេះដែរប្រជាពលរដ្ឋរិះគន់យ៉ាងខ្លាំងដល់ស្ថាប័នជំនាញពេទ្យសត្វខេត្តកំពង់ចាមដែលមានលោកណងមេងហៀងជាប្រធានការិយាល័យបសុព្យាបាលខេត្តដោយពុំបានយកចិត្តទុកដាក់ជួយពិនិត្យនិងអប់រំណែនាំពីការចិញ្ចឹមសត្វដល់ប្រជាពលរដ្ឋឃើញតែដាក់កូនចៅឲ្យចាំយកលុយពីអ្នករកស៊ីដឹកជញ្ជូនសត្វពាហនៈឆ្លងកាត់ក្នុងខេត្តនិងកន្លែងកងស៊ីសត្វតខៀតតែប៉ុណ្ណោះត្រង់អាដាមលោកជំទាវអលលស្រីនៃកញ្ញាជាទីគោរពតទៅទៅនឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលដល់ទីបញ្ចប់ផងដែរអគតជាបន្តសូមប្រិយមិត្តទស្សនិកជនទាំងអស់ចែកទទួលតាមដានទស្សនាជាបន្តទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ